OK សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងយើងជួបគ្នាសាជាថ្មីម្ដងទៀតនេះគឺជាមេរៀនទី19ដែលយើងមកសិក្សានៅក្នុងការអនុវត្តជាមួយនឹង project មួយពាក់ព័ន្ធជាមួយនឹង high tech អញ្ចឹងខ្ញុំសង្ឃឹមថាអ្វីដែលយើងបានសិក្សាកន្លងមកទាំងការបង្កើតចលនាកម្រិតដំបូងទាំងការរៀបចំជាមួយនឹង project ទាំងការបន្ថែមល្បឿនទៅលើការប្រើប្រាស់ក្នុង After Effects ឲ្យកាន់តែលឿនឲ្យកាន់តែ smooth ចឹងអ្វីគ្រប់យ៉ាងគឺគ្នាយើងបានដឹងក៏ដូចជាបានរៀបចំទាំងអស់រួចរាល់អស់ហើយណាអញ្ចឹងនៅក្នុងមេរៀនមួយនេះគឺយើងចាប់ផ្ដើមអនុវត្តជាមួយនឹង project motion graphic របស់យើងតែម្ដង OK អញ្ចឹងមុននឹងចូលទៅដល់ការអនុវត្តជាមួយនឹង project មួយនេះខ្ញុំឲ្យបងប្អូនមើលជាមួយនឹង project គំរូរបស់យើងជាមុនសិន OK អញ្ចឹងបន្ទាប់ពីបងប្អូនបានមើលជាមួយនឹងវីដេអូមួយនេះដែលខ្ញុំបានបង្កើតជាចលនាឬក៏ជា motion graphic ហើយអញ្ចឹងបងប្អូនមើលឃើញថានៅក្នុងការអនុវត្តជាមួយនឹង motion graphic មួយនេះគឺខ្ញុំបានបង្កើតមាន4ប្លង់ហ្នឹងហើយប្លង់ទី1ទី2ទី3ហើយនិងទី4ចុងក្រោយ OK អញ្ចឹងពាក់ព័ន្ធជាមួយនឹងការបង្កើតចលនាជាមួយនឹង project មួយនេះខ្ញុំនឹងបង្ហាញលម្អិតឲ្យបងប្អូនចេះធ្វើឲ្យបានគ្រប់គ្នា OK ឥឡូវយើងចូលទៅក្នុងកម្មវិធី After Effects ទាំងអស់គ្នាតែម្ដងណា OK អញ្ចឹងនៅពេលដែលយើងចូលមកដល់កម្មវិធី After Effects ជាទូទៅគឺយើងត្រូវការបង្កើតជាមួយនឹង project ថ្មីសិនណា OK កន្លែងហ្នឹងយើងចុច new project មកអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរៀបចំជាមួយនឹង com footage ឬក៏ solid ហ្នឹងគឺបងប្អូនបានដឹងអំពីមេរៀនមុនហើយណាខ្ញុំអត់បានបញ្ជាក់ឬក៏និយាយឲ្យបងប្អូនធ្វើការបង្កើតអីទៀតទេណាគឺមកដល់ពេលនេះយើងចាប់ផ្ដើមអនុវត្តជាមួយនឹង project យកតែម្ដង OK អញ្ចឹងបន្តមកទៀតគឺយើងចាប់ផ្ដើមទាញជាមួយនឹង project ដែលយើងបានរៀបចំទុកអញ្ចឹងនៅក្នុង project នេះមានន័យថាខ្ញុំបាន design នៅក្នុង Photoshop រួចរាល់អស់ហើយអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរៀបចំ layer រៀបចំពាក់ព័ន្ធជាមួយនឹង element យកមកធ្វើចលនាហ្នឹងគឺខ្ញុំបាននិយាយមេរៀនមុនបានច្រើនហើយអញ្ចឹងសម្រាប់ការបង្កើតចលនាទៅលើពាណិជ្ជកម្មផលិតផលអ្វីមួយគឺមិនមែនបានន័យថាត្រូវតែធ្វើតាមអ្វីដែលខ្ញុំធ្វើទាំងអស់នឹងទេអញ្ចឹងអ្វីដែលសំខាន់គឺយើងជាអ្នកបង្កើតចលនានេះទេចង់បង្កើតចលនាឲ្យច្រើនជាងខ្ញុំក៏បានឬក៏ចង់បង្កើតចលនាឲ្យខ្លីខ្លឹមងាយមើលហើយមើលទៅវាតាក់ទាញក៏បានដែរ OK អញ្ចឹងយើងឈរលើ project panel បន្តមកទៀត right click យកពាក្យថា import ហើយយកពាក្យថា file អាចចុច shortcut key ក៏បានដែរ control I ណា OK បន្តមកទៀតខ្ញុំជ្រើសរើស project ដែលខ្ញុំបានរៀបចំរួចរាល់អស់ហើយណាអញ្ចឹងនៅក្នុង project ដើមគឺមួយនេះហើយមួយនេះគឺសម្រាប់ animation ណា OK អញ្ចឹងយើងឈរលើវាមកហើយយកពាក្យថា import OK អញ្ចឹងមកដល់ចំណុចកន្លែងនេះប្រសិនបើយើងអត់ធ្លាប់ធ្វើការងារមួយនឹងទេជាទូទៅនៅពេលដែលវាចេញមកវាអាចជា footage របៀបនេះអញ្ចឹងកាលណាបើយើងយក footage យើងអត់អាចធ្វើការគ្រប់គ្រង layer ទាំងអស់ដែលយើងបានរៀបចំនឹងទេជាទូទៅនៅពេលដែលយើងទាញជាលក្ខណៈជា project មួយសម្រាប់មកធ្វើចលនាគឺគេអត់យកជា footage ទេគឺយកវាជា composition កាលណាយើងយកជា composition គឺកន្លែងនេះវាដាក់ថា editable layer style អញ្ចឹងមានន័យថាយើងអាចធ្វើការគ្រប់គ្រង layer ទាំងអស់នៅពេលដែលយើងរៀបចំមកមានប៉ុណ្ណាគឺវាមកទាំងអស់បើយើងយកកន្លែងនេះក៏វា merge layer ទៅជា footage ដែរអញ្ចឹងជាទូទៅកុំយកគឺយើងយកមួយនេះបន្តមកទៀតយកពាក្យថា OK មកអញ្ចឹងនៅពេលដែលយើងចុចមកគឺវាមានតម្រង់ជា com របៀបនេះ OK អញ្ចឹងនៅពេលដែលយើងទាញចូលមកបែបហ្នឹងហើយសួរថាយើងត្រូវធ្វើអីមុនគេទៀតជាទូទៅយើងត្រូវការបង្កើត com មែនទេប្រសិនបើការងារដែលយើងបានរៀបចំនៅក្នុង Photoshop ទំហំដែលយើងបានកំណត់វាត្រឹមត្រូវទៅតាមអ្វីដែលយើងចង់បានហើយយើងមិនចាំបាច់បង្កើត com ថ្មីទេមានន័យថា com ដែលយើងបានធ្វើការ design នៅក្នុង Photoshop ទម្រង់វីដេអូគឺយើងយកឲ្យត្រូវជាមួយនឹងប្រភេទការងារដែលយើងចង់បាន អញ្ចឹងនៅក្នុងប្រភេទការងារយើងចង់បានទំហំនេះគឺវាមាននៅក្នុងនឹងអស់ហើយអញ្ចឹងបងប្អូនគ្រាន់តែចុច double click លើវាមកចុចប៉ោចប៉ោចមកហ្នឹងហើយនៅពេលដែលយើងចុចពីរដងមកគឺវាបង្កើតទៅជា comp ថ្មីដោយស្វ័យប្រវត្តិហើយ comp ថ្មីហ្នឹងគឺជាទម្រង់នៃ poster ដែលយើងបាន design នៅក្នុង Photoshop ហ្នឹងឯងតោះណាអញ្ចឹងវានឹង load ចេញជា layer ជាច្រើនឲ្យយើងឃើញបែបនេះOK អញ្ចឹងនៅក្នុងពាក់ព័ន្ធជាមួយនឹងចលនា sport មួយនេះដែលខ្ញុំបានធ្វើហ្នឹងគឺមាន4ប្លង់ជាទូទៅប្រសិនបើកុំព្យូទ័ររបស់យើងបើក្នុងករណីយើងធ្វើទៅដើរអត់រួចឬក៏រត់អត់រួចទេយើងកុំធ្វើម្ដង4ប្លង់មានន័យថាយើងធ្វើនៅក្នុងប្លង់ទី1ចប់ហើយយើងធ្វើការ export ប្លង់ទី1ចេញសិនទៅនៅពេលដែលយើងបានប្លង់ទី1ហើយយើងមកធ្វើចលនាប្លង់ទី2រហូតទៅដល់ប្លង់ទី4ចាំយកទាំង4ប្លង់នឹងឯងទៅផ្គុំគ្នានៅក្នុងកម្មវិធី Adobe Premiere អញ្ចឹងបានវាងាយស្រួលប៉ុន្តែបើសម្រាប់កុំព្យូទ័របងប្អូនដែលមានកម្លាំងគ្រប់គ្រាន់ដែលគិតថាអាចធ្វើចំនួន4ប្លង់នឹងទៅក្នុងពេលតែមួយគឺបងប្អូនអាចធ្វើបានកន្លែងហ្នឹងគឺខ្ញុំបញ្ជាក់អញ្ចឹងណាកន្លែងលោកបងប្អូនមើលវីដេអូដែលខ្ញុំធ្វើនៅក្នុង4ប្លង់ហ្នឹងទៅហើយស្រាប់តែទៅធ្វើលើកុំព្យូទ័រខ្លួនឯងទៅរួចទេអាហ្នឹងមិនចាំបាច់ធ្វើតាមហ្នឹងក៏បានដែរមានពីរជម្រើសរបៀបហ្នឹងណាពីព្រោះពាក់ព័ន្ធជាមួយនឹងការបង្កើត motion graphic របៀបនេះជួនកាលមានតែមួយប្លង់ជួនកាលមានពីរប្លង់ជួនកាលមាន3ជួនកាលមាន4ទៅតាមការងារដែលយើងអ្នករៀបចំឯណាដែលយើងរៀបចំជាមួយនឹង workflow ទៅលើការងារមួយហ្នឹងទេOK អញ្ចឹងបានប៉ុណ្ណឹងហើយសួរថាយើងធ្វើម៉េចបានប៉ុណ្ណឹងហើយទី1គឺយើងត្រូវទៅមើលជាមួយនឹងទំហំរបស់ comp OK យើងមើលចេះសិនណាយើងមកឆែកមើលទំហំរបស់ comp អញ្ចឹងទំហំ comp ដែលខ្ញុំបានធ្វើការងារណាសម្រាប់ចលនាមួយហ្នឹងគឺទំហំវាប៉ុណ្នេះអញ្ចឹងមានន័យថាប៉ុណ្ណឹងយើងអត់អាចធ្វើការងារនៅក្នុងទំហំប៉ុណ្ណឹងបានទេកាលណាបើយើងធ្វើនៅក្នុងប៉ុណ្ណឹងយើង play យើងអីទៅវា slow វាតាក់វាដើររួចអញ្ចឹងយើងពិបាកមើលចលនាអញ្ចឹងយើងទៅសិក្សាទៅលើអីគេការបន្ថែមល្បឿនយើងដឹងហើយទី1យើងទៅចូលនៅក្នុង edit menu ហើយយកពាក្យថា Advanced យកពាក្យថា previews អញ្ចឹងអានឹងមេរៀនយើងរៀនអស់ហើយណាខ្ញុំគ្រាន់តែបន្ថែមតិចទៀតទេអញ្ចឹងកន្លែង fast preview នេះខ្ញុំដាក់ដល់បាទ1ចែក16ដងមានន័យថាតម្លៃមួយហ្នឹងគឺចែក16ដងណាដើម្បីឲ្យវាកាន់តែ smooth ល្អហើយចុច OK មកតមកទៀតកន្លែងហ្នឹងគឺយើងបដូរមកកន្លែង adaptive resolution អាហ្នឹងទី1ណាដែលខ្ញុំធ្វើOK ចំណុចទី2គឺខ្ញុំប្រើប្រាស់ជាមួយនឹង scale composition ណាសិតតែមេរៀនដែលយើងសិក្សាពីខាងដើមអស់ហើយយើងចូលទៅក្នុង file menu ហើយយកពាក្យថា script យកពាក្យថា scale composition OK បិទមួយមកអញ្ចឹងនៅពេលដែលវាចេញមកបែបហ្នឹងហើយយើងចាប់ផ្ដើមធ្វើការ scale ជាមួយនឹង comp របស់យើងនេះអញ្ចឹង comp មិញរបស់យើងប៉ុន្មានណាឥឡូវយើង scale ពាក់កណ្ដាលសិនចោះអញ្ចឹងពាក់កណ្ដាលមានន័យថាពាក់កណ្ដាលនៃ1ពាក់កណ្ដាលនៃ1មានប៉ុន្មានគឺ0.5មែនទេយើងដាក់តែ0.5មកគឺបានហើយបន្តមកទៀតចុចយកពាក្យថា scale មកឃើញទេអញ្ចឹងទំហំ comp របស់យើងក៏ដូចជាទម្រង់នៃអក្សររបស់យើងក៏វា scale ទៅតាម comp ដែរជាទូទៅណាដូចខ្ញុំប្រាប់ហើយថានៅពេលដែលយើង scale នៅក្នុង composition របស់យើងកន្លែងនេះយើង scale ទៅគឺ scale បានតែ comp ទេប៉ុន្តែទម្រង់នៃអក្សរក៏ដូចជា element របស់យើងគឺវាអត់ scale ទៅទេឃើញអត់បាទឥឡូវវា scale ទៅទាំងអស់ហើយអញ្ចឹងទំហំនៅប៉ុណ្នេះអញ្ចឹងខ្ញុំគិតថាប៉ុណ្ណឹងក៏រត់អត់តរួចដែរ scale មួយទៀតណាOK ខ្ញុំដាក់មក0.5មួយទៀតណាដាក់តែ0.5ក៏បានដែរ OK អញ្ចឹង scale ពីរដងឃើញថាតម្រងនៃអក្សររបស់យើងគឺវាកាន់តែលែងសូវច្បាស់ហើយប៉ុន្តែអត់ជាបញ្ហាទេOK អញ្ចឹងយើងធ្វើនៅក្នុងទំហំប៉ុណ្ណឹងទៅអញ្ចឹងកន្លែងហ្នឹងគឺយើងមើលផងហ្នឹងហើយយើងចង់ធ្វើចលនានៅក្នុងផលិតផលដែលយើងចង់បង្កើនប្រមាណវិនាទីOK អញ្ចឹងនៅក្នុងទម្រង់នេះដោយសារខ្ញុំធ្វើនៅក្នុង4ប្លង់OK អញ្ចឹងនៅក្នុងទម្រង់4ប្លង់ខ្ញុំអាចយកវារយៈពេល30 second ឬក៏ត្រឹម20 second ចុះណាខ្ញុំដាក់ត្រឹម20 second បណ្ដោះអាសន្នសិនទៅប្រសិនបើវែងពេកក៏យើងកាត់ចេញដែរអត់អីទេណាOK ខ្ញុំយកប៉ុណ្ណឹងសិនហើយចុច OK ប៉ុណ្ណឹងមកអញ្ចឹងយើងទាញមកឲ្យដល់នេះណាOK អញ្ចឹងអានេះគឺជាទម្រង់នៃការងាររបស់យើងណាយើងអាចទាញវាបានឥឡូវចាប់អាខ្វល់OK អញ្ចឹងអ្វីដែលយើងរៀបចំខាងដើមនេះប៉ុណ្ណឹងរួចរាល់អស់ហើយអញ្ចឹងចាប់ផ្ដើមបន្តទៀតយើងធ្វើអីអញ្ចឹងយើងមើលនៅក្នុងការងារដែលយើងត្រូវការបង្កើតចលនាពីព្រោះដូចខ្ញុំនិយាយថាចលនារបស់វាគឺមានប៉ុន្មានគឺមាន4ប្លង់ អញ្ចឹងយើងមើលប្លង់ទី1ដែលត្រូវចេញប្លង់ទី1នេះ OK 3នេះមែនទេចុះអាទាំងអស់នេះចេញពេលណាទាំងអស់នេះគឺអត់តន់ចេញទេអញ្ចឹងយើងធ្វើការសេរីវា OK ຕົកតែ background ទៅបានហើយនេះ background យើងមើលសិនសម្រាប់ background ណាណា background ទី1នេះអញ្ចឹងយើងទុកវាតែ background ទៅឥឡូវពាក់ព័ន្ធជាមួយនឹង background ខ្ញុំទីមកកន្លែងនេះហើយកន្លែងនេះគឺខ្ញុំទីមកមុខយេសិនខ្ញុំឲ្យឃើញតែ background ហើយជាមួយនឹងអក្សរដែលត្រូវធ្វើអញ្ចឹងអានេះគឺប្លង់បន្តបន្តអញ្ចឹងយើងធ្វើនៅក្នុងប្លង់ទី1របស់យើង OK អានេះគឺ background ពណ៌របស់វាខ្ញុំបិទសិន OK អញ្ចឹងប្លង់ហ្នឹងក៏យើងដាក់ដែរអញ្ចឹងនៅក្នុងប្លង់ទី1គឺយើងចាប់ផ្ដើមធ្វើវាមកខ្ញុំសេរីអានេះទៅមុខតិចទៀត OK ដើម្បីឲ្យងាយបងប្អូនស្រួលមើល OK នេះគឺ background អញ្ចឹង background ហ្នឹងអត់អីទេយើងអាចទាញដាក់នៅក្នុងកន្លែងនេះទៅណាអញ្ចឹងបន្តមកទៀតមុននឹងធ្វើចលនាគឺយើងត្រូវការបដូរពណ៌ដើម្បីឲ្យយើងងាយស្រួលគ្រប់គ្រងណាបដូរពណ៌អីគេនេះពណ៌ខាងមុខនេះអញ្ចឹងនេះគឺពាក់ព័ន្ធជាមួយនឹងអក្សរដែលចេញប្លង់ទី1អញ្ចឹងបងប្អូនចុចខាងលើក៏បានខាងក្រោមក៏បានដែរហើយចុច shift ឲ្យជាប់មកចុចខាងលើមកតមកទៀតយើងបដូរពណ៌វាអញ្ចឹងពណ៌មួយហ្នឹងខ្ញុំចង់ដាក់ពណ៌ក្រហមណាពណ៌ red ចុះអញ្ចឹងនៅក្នុងប្លង់ទី1គឺពណ៌ក្រហមបែបនេះដើម្បីយើងងាយស្រួលគ្រប់គ្រងវាណា OK បន្តមកទៀតយើងចាប់ផ្ដើមបង្កើតចលនាយើងមើលមួយមួយអញ្ចឹងការបង្កើតចលនារបស់វាយើងបានរៀនអំពីការដំឡើង plug in ក៏ដូចជា technique នៅក្នុងការស្វែងយល់មួយចំនួនហើយអញ្ចឹងនៅក្នុង project មួយនេះគឺខ្ញុំចាប់ផ្ដើមយកជាមួយនឹង plug in ដែលយើងបានដំឡើងពីខាងដើមមកឲ្យបងប្អូនមើលទាំងអស់គ្នាអញ្ចឹងនៅក្នុងចលនាទី1ណាចលនាមួយនេះចេញមុនគេមែនទេអញ្ចឹងអាពីរនេះក៏យើងត្រូវការទាញទៅមុខដែរណាទាញវាទៅមុខសិនទី1គឺយើងឲ្យឃើញតែអក្សរនេះទេតោះណាគេឲ្យចោះ background ឲ្យវាចលនាឈប់អាលធ្វើចលនាវាចាំយើងធ្វើអានេះហើយចាំយើងធ្វើចលនាពេលក្រោយ background ហ្នឹងអត់អីទេណា OK អញ្ចឹងពាក់ព័ន្ធជាមួយនឹងការយក plug in មកប្រើប្រាស់វិធីសាស្ត្រនៃការទាញវាមកគឺមានច្រើនណាយើងអាចឈរលើ layer មួយហ្នឹងហើយយកពាក្យថា effect menu ហើយយើងមកមើលពាក្យហ្នឹងតែម្ដងនេះកន្លែងនេះណាហ្នឹងហើយអញ្ចឹងបើសិនជាយើងដឹងពាក្យហ្នឹងតែម្ដងវាងាយទេយើងអត់ចាំបាច់ចូលមកដល់កន្លែងហ្នឹងក៏បានដែរយើងគ្រាន់តែឈរលើហ្នឹងអញ្ចឹងនៅក្នុង panel កន្លែងនេះគឺមានអីគេនេះណាខ្ញុំបិទអានេះសិន OK អញ្ចឹងកន្លែងហ្នឹងគឺវាមាននៅក្នុង effect and preset ដែរ OK អញ្ចឹងកន្លែងនេះណាទីវាដាក់នេះមក OK កន្លែងនេះយើងអាច search បានណាដាក់មក logo នេះ logo motion ចេញមកហើយទាញវាយកមកដាក់កន្លែងហ្នឹងក៏បានដែរតោះណាទី3ងាយងាយចុច control space មកហ្នឹងហើយយើងប្រើប្រាស់ជាមួយនឹង SX console ហើយយើងវាយពាក្យ logo motion មកគឺមានដូចគ្នាណាគ្រាន់តែចុចលើនឹងបាច់មកអញ្ចឹង plug in ហ្នឹងវា apply ចូលនៅក្នុងទម្រង់អក្សររបស់យើងឃើញទេអញ្ចឹងយើង play មើលឃើញថាវាមានចលនាមកឃើញទេប៉ុន្តែចលនាហ្នឹងអត់តស្អាតទេអញ្ចឹងអក្សរពីរនេះទីមកមុខទីទៀតសិនអាហ្នឹងដល់ពេលដែលយើងធ្វើមួយមួយណា OK ចេញមកហើយអត់តស្អាតទេអត់មានតន់រលាក់អីមើលអត់តស្អាតទេណាឆើលើវាវិញយើងចាប់ផ្ដើមធ្វើការកែសម្រួលអញ្ចឹងចលនាគឺវាចេញពីជ្រុងខាងនេះដូចរបស់គេមែនទេអញ្ចឹងកន្លែងនេះឈូស preset អញ្ចឹងយើងអាចទៅមើល preset ចង់ឲ្យវាធ្លាក់ពីលើពីក្រោមពីឆ្វេងពីស្ដាំគឺមានទាំងអស់ឃើញអត់ធ្លាក់ពីលើអញ្ចឹងទៅនេះមកឃើញទេឆ្វេងស្ដាំលើក្រោមអញ្ចឹងទៅអញ្ចឹងអាហ្នឹងយើងប្រើប្រាស់ពីខាងឆ្វេងមកបន្តមកទៀតដើម្បីឲ្យវាចេញមកវាបាទវារលាក់មើលទៅវាកាន់តែស្អាតយើងមើលកន្លែងនេះណាយើងមើល preset វាកន្លែងនេះមកហើយយកពាក្យថា sprint G បាទតម្រងទាំងអស់ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងអចលនាតម្រងអក្សររបស់យើងចេញនឹងឯងមិនថាអក្សរមិនថា logo ទេឲ្យតែពាក់ព័ន្ធជាមួយនឹង element ដែលយើងយកមកគឺយើងប្រើប្រាស់មើលតាមជាក់ស្ដែងអញ្ចឹងយកកន្លែង sprint G នេះមក OK មើលម្ដងទៀត play មើលឃើញទេចេញមកគឺវារាំងបាទរង្គើទៅរង្គើមករលាក់ទៅរលាក់មកមើលទៅវាកាន់តែ smooth ជាងមុនណាណា OK បន្តមកទៀតមើលទៅវាអត់តមាន motion blur ទេ OK ដើម្បីធ្វើ motion blur របស់វាគឺយើងមើលកន្លែងនេះ motion blur ពលាវាមក OK motion blur ហ្នឹងគឺយើងបើកវាមកដាក់ high OK ចំនួននៃ motion blur របស់យើងយើងដាក់ត្រឹម180នឹងសិនមកហើយយើងមើលជាក់ស្ដែងណា play ទៀតមក OK ឃើញអត់មកហើយប៉ុន្តែវារាំងតឹងណាហ្នឹងហើយនៅពេលដែលយើងដាក់ motion blur កាន់តែខ្លាំងវាកាន់តែតឹងហើយអញ្ចឹងបានប៉ុណ្ណឹងយើងឃើញថាតំណងដែរយើងចង់សេរីលបឿនចង់សេរីធរៈវេលាវាយ៉ាងម៉េចទៀតនៅកន្លែងនេះ ចង់ឲ្យវាចេញមកលឿនចង់ឲ្យវាមិនទៀតយើងអាចសេរីថែមថយតាមហ្នឹងណាអាហ្នឹងខ្ញុំយកតែប៉ុណ្្នឹងទេខ្ញុំអត់តស៊ីជម្រៅទៅលើការកែសម្រួលលើក្នុងនឹងទាំងអស់ណាអញ្ចឹងអាចប្រើប្រាស់បានទៀតពាក់ព័ន្ធជាមួយនឹងចលនា start ណា start ចេញចូលឲ្យចង់ឲ្យ blur លើនឹងទៀតបានខ្ញុំដាក់10ទៀតមកកន្លែងនេះហ្នឹងហើយចលនាចេញវាមើលវា blur ឃើញទេ blur កាន់តែខ្លាំងយើងទៅអូខេអញ្ចឹងអានេះគឺខ្ញុំយកប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ណានៅពេលដែលតម្រងអក្សរនឹងចេញប៉ុណ្ណឹងហើយធ្វើអីទៀតយើងទាញអក្សរទី2ឲ្យវាចេញណាអញ្ចឹងអក្សរមួយនេះគឺវាធ្លាក់ពីលើមកមែនទេអូខេយើងមើលមកអូខេអញ្ចឹងយើងឲ្យវាចេញដែរចេញមកទេមកហើយអូខេអញ្ចឹងសម្រាប់អក្សរមួយនេះសួរថាយើងអាច copy ជាមួយនឹង plug in នឹងយកមកដាក់តែម្ដងបានឬអត់បានអត់អីទេហ្នឹងហើយយើងអាចធ្វើការដាក់ plug in នឹងម្ដងទៀតក៏បានឬក៏មក copy plug in នេះមកដាក់អានេះក៏បានដែរគ្រាន់តែថាយើងបដូរជាមួយនឹងទិសដៅរបស់វាទៅបានហើយឥឡូវយើង copy មិនទៅនេះយើងមើលមើលទម្រង់របស់វាមួយនេះបាទអញ្ចឹងយើង copy មក right click យកពាក្យ copy តមកទៀតឆោលើ layer ទី2បាទហើយ control V តែម្ដងទៅផេះវាណាពឹបអញ្ចឹងចលនានៃអក្សរមួយនេះវាចេញមកដូចគ្នាឃើញអត់ប៉ុន្តែខ្ញុំអត់ចង់បានទិសដៅចេញមកបែបហ្នឹងទេខ្ញុំចង់ឲ្យវាធ្លាក់ពីលើវិញអញ្ចឹងគ្រាន់ឆោលើ layer ទី2យើងបដូរនេះកន្លែង preset របស់វាមើលអាណាដែលធ្លាក់ពីលើវិញអូខេខ្ញុំមើលសិនអូខេមួយនេះបាទមួយហ្នឹងខ្ញុំមើលទៀតសិនអូខេមួយនេះចុចមក apply វាបាច់អញ្ចឹងយើងខ្វែងវាចោលអូខេយើងមើលនេះធ្លាក់ពីលើមកឃើញអត់អញ្ចឹង motion blur គឺវាតាមអ្វីដែលយើងរៀបចំដំបូងនឹងឯងប៉ុន្តែយើងមើលផងចលនាកុំឲ្យវាយូរពេកនេះអានឹងចេញមកប៉ុណ្នេះយើងឲ្យអក្សរហ្នឹងគឺចេញមកដូចគ្នាអញ្ចឹងចលនាមួយមួយពាក់ព័ន្ធជាមួយនឹងអក្សរហ្នឹងគឺយើងត្រូវការចំណាយពេលសេរីវាទៅមកច្រើនមែនតើណាប៉ុន្តែពាក់ព័ន្ធជាមួយនឹងមេរៀនគឺខ្ញុំអត់អាចនឹងអង្គុយសេរីឲ្យបានស្អាត 100% ទេអ្វីដែលសំខាន់គឺខ្ញុំប្រាប់តែកលឹះតិចនិចនៅក្នុងការធ្វើទេអញ្ចឹងបងប្អូនអាចមើលហើយព្យាយាមធ្វើខ្លួនឯងឲ្យបានស្អាតធ្វើឲ្យកែវាកែទៅកែមកធ្វើម៉េចឲ្យចេញជាលទ្ធផលមួយដែលយើងគិតថាវាល្អវាស្អាតហើយអាចទទួលយកបានអូខេអញ្ចឹងពាក់ព័ន្ធជាមួយនឹងអក្សរដែលយើងឲ្យធ្លាក់ពីលើនេះអញ្ចឹងដល់ពេលធ្លាក់មកឃើញថាអក្សររបស់យើងចេញពីខាងលើមកអញ្ចឹងខ្ញុំអត់ចង់ឲ្យវាឃើញពីលើមកទេខ្ញុំចង់ឲ្យឃើញវាធ្លាក់ត្រឹមតែពីក្រោមអក្សរពីព្រលឹមត្រង់នេះគឺជាបច្ចេកទេសម៉ាស់អូខេអញ្ចឹងបងប្អូនរៀបប្រើប្រាស់ម៉ាស់ជាមួយនឹង track matte នឹងឯងកន្លែងនេះគឺខ្ញុំបរៀនឲ្យបងប្អូនចេះប្រើប្រាស់ទៅតាមការងារតែម្ដងណាខ្ញុំអត់បានបញ្យល់ស៊ីជម្រៅជាមួយនឹងម៉ាស់ទេអញ្ចឹងបើបងប្អូនចង់ស៊ីជម្រៅជាមួយនឹងម៉ាស់អានឹងតើយើងសិក្សាឲ្យបានច្រើនបន្តិចទៀតអានឹងយើងកាន់តែយល់ហើយប៉ុន្តែអ្វីដែលសំខាន់ពាក់ព័ន្ធជាមួយនឹងមេរៀនដែលត្រូវយកបច្ចេកទេសម៉ាស់ទម្រង់របៀបណាមកប្រើគឺខ្ញុំបង្រៀនបងប្អូនឲ្យចេះនៅក្នុងទម្រង់បែបហ្នឹងឯងអូខេតោះអញ្ចឹងយើងបច្ចេកទេសម៉ាស់អញ្ចឹងជាដំបូងគឺបងប្អូនកុំឆោលើ layer អីទាំងអស់អត់ឆោលើ layer ទេយើងចុចខាងក្រៅមួយចោលមកអូខេអញ្ចឹងឲ្យប្រកាសថាយើងអត់មានឆោលើ layer អីទេយើងចុចខាងក្រោមបែបនេះបន្តមកទៀតគឺយើងប្រើប្រាស់នៅក្នុង rectangle មួយណាគឺជាទម្រង់ shape របស់យើងនឹងឯងចុចជាប់យកជា rectangle ហើយពាក់ព័ន្ធជាមួយនឹង fill គឺយើងយកពណ៌ខ្មៅណាយើងដឹងហើយគឺម៉ាស់គេប្រើជាមួយនឹងពណ៌សខ្មៅតមកទៀត stroke គឺខ្ញុំបិទចោលអូខេបន្តមកយើងចាប់ផ្ដើមធ្វើការគូពីកន្លែងណាគឺយើងគូនៅក្នុងចន្លោះនេះជាធម្មតានៅពេលដែលយើងដាក់ម៉ាស់អ្វីដែលយើងនៅក្នុងអាចន្លោះនៃ rectangle របស់យើងហ្នឹងគឺវាមើលឃើញអញ្ចឹងអ្វីដែលនៅពីក្រៅគឺវាមើលអត់ឃើញទេអញ្ចឹងឧទាហរណ៍ខ្ញុំទាញពីកន្លែងនេះខ្ញុំទាញធំតិចមកបន្តមកទៀតខ្ញុំទាញឲ្យដល់ប៉ុណ្នេះព្រោះអក្សររបស់យើងធ្លាក់មកវាធ្លាក់ដល់ត្រឹមនេះកាលណាបើយើងទាញត្រឹមប៉ុណ្នេះអក្សររបស់យើងគឺមានន័យថាវាធ្វើការសូបង្ហាញតែត្រឹមនេះទេអញ្ចឹងត្រូវចាំអ្វីដែលនៅក្នុងប្រអប់របស់ shape ដែលយើងគូហ្នឹងគឺវាឃើញណាអ្វីដែលនៅក្រៅគឺមើលអត់ឃើញទេអញ្ចឹងបានគេប្រើជាមួយនឹងម៉ាស់នៅពេលដែលបានប៉ុណ្ណឹងហើយបងប្អូនធ្វើមិនទៀតអូខេអញ្ចឹងយើងមើលកន្លែងនេះមកនៅក្នុងទម្រង់ shape layer របស់យើងនេះហើយកន្លែងហ្នឹងបងប្អូនអាចធ្វើការបដូរឈ្មោះក៏បានដែរឆោលើ layer ហ្នឹងហើយចុច enter មួយទៅកន្លែងនេះគឺខ្ញុំដាក់ម៉ាស់អូខេម៉ាស់ទី1អញ្ចឹងទៅដាក់ម៉ាស់1អញ្ចឹងណាបន្តមកទៀតទាញជាមួយនឹង layer ម៉ាស់របស់យើងទៅដាក់ពីលើរហូតដល់ណាដាក់បែបនេះមកអូខេ បន្ទាប់ពីបានប៉ុណ្ណឹងមើលមួយមួយបន្តមកទៀតគឺយើងឆោលើរហូតដល់វិញណានៅក្នុងកន្លែងហ្នឹងណាគឺយើងប្រើប្រាស់នៅក្នុង track matte អញ្ចឹង track matte នៅជួរហ្នឹងប៉ុន្តែវាអត់តន់ឃើញទេដោយសារអីគឺយើងអត់តន់បានធ្វើការសូបង្ហាញវាកន្លែងនេះសូបង្ហាញវាមកបាទវាមកនៅមកឲ្យនេះគឺកន្លែង track matte នឹងឯងអូខេមើលកន្លែងហ្នឹងជួរវាណាបន្តមកទៀតមើលកន្លែងណាន់ចុចមកអញ្ចឹងកន្លែងហ្នឹងគឺនេះអ្វីដែលយើងត្រូវការស្វែងយល់ណាចំពោះពាក់ព័ន្ធជាមួយនឹង version 2022ខ្ញុំបញ្ជាក់បងប្អូនបន្តិចគឺវាបង្ហាញជាលក្ខណៈបែបនេះទម្រង់នៃ2022 version ណាណាប៉ុន្តែ2023 24ឡើងទៅគឺវាបង្ហាញទម្រង់ផ្សេងប៉ុន្តែมันខុសគ្នាច្រើនទេណាគ្រាន់ថាវាបង្ហាញឈ្មោះទៅលើ layer មួយមួយអញ្ចឹងនៅក្នុងនេះអ្វីដែលយើងប្រើប្រាស់គឺ alpha matte នៅក្នុង mask 1អញ្ចឹងមានន័យថា mask 1ហ្នឹងវាធ្វើជា mask របស់មួយនេះអូខេកន្លែងហ្នឹងមែនតើទៅបើសិនជាបងប្អូនស្ដាប់ទៅរាងពិបាកយល់បន្តិចមែនទេប៉ុន្តែមិនជាបញ្ហាទេយើងមើលមួយមួយហើយអនុវត្តវាតាមវីដេអូដែលខ្ញុំបានបង្រៀនហ្នឹងទៅគឺបានហើយសំខាន់ធ្វើតាមវីដេអូហ្នឹងឲ្យចេញសិនទៅឈប់អាគិតខ្វល់ច្រើនបើយើងគិតខ្វល់ច្រើនរឿងម៉ាស់រឿងអីទៀតវាធ្វើឲ្យយើងអនុវត្តការងារទៅមុខអត់រួចទេអូខេកន្លែងហ្នឹងគឺយើងយកពាក្យថា alpha matte បាទឃើញទេអញ្ចឹងនៅពេលយើងយកជា alpha matte ហើយអញ្ចឹងតម្រងអក្សររបស់យើងនេះនៅពេលដែលវាធ្លាក់មកឃើញទេអញ្ចឹងវាឃើញត្រឹមតែកន្លែងនេះទេនៅខាងលើអត់ឃើញទេមើលម្ដងទៀតណា play មើលឃើញអត់អញ្ចឹងវាធ្លាក់មកត្រឹមតែកន្លែងហ្នឹងឯងអូខេអញ្ចឹងរួចមួយទៀតហើយមើលចលនាអូខេអញ្ចឹងបើសិនជាចលនាចេញមកទី1នេះចេញមកបែបហ្នឹងហើយអាទី2វាក្រធ្លាក់ពេកគឺយើងទាញវាទៅមុខអញ្ចឹងយើងឆោលើ selection tool របស់យើងវិញបន្តមកទៀតយើងទាញអា layer អក្សរទី2របស់យើងនឹងឯងមកមុខតិចទៀតមកអញ្ចឹងពាក់ព័ន្ធជាមួយនឹងការបង្កើតចលនាវាទាមទារឲ្យយើងអង្គុយរៀបចំសេរីវាកែតម្រូវទៅមកទៅមកណាប៉ុន្តែបើបងប្អូនធ្វើឲ្យយល់នៅអ្វីដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូទី1នៅក្នុង project មួយនេះនៅពេលដែលចូលដល់នៅក្នុង project ទី2នៅពេលដែលបងប្អូនធ្វើនោះនឹងកាន់តែយល់យ៉ាងនឹងទៀតអញ្ចឹងទី1យើងអត់ទាន់យល់បានច្រើនទេយើងធ្វើតាមវីដេអូឲ្យចេញជាលទ្ធផលសិនហើយយើងកែសម្រួលទៅតាមអ្វីដែលយើងធ្វើជាក់ស្ដែងអញ្ចឹងដូចខ្ញុំធ្វើអញ្ចឹងកែសម្រួលវាបែបហ្នឹងអូខេអញ្ចឹងចលនាហ្នឹងវាស៊ីគ្នាបន្តមកទៀតពាក្យកន្លែងយប់នេះខ្ញុំទាញមកមុខបន្តិចណាអក្សរទី2ចេញមកបែបនេះអញ្ចឹងពាក្យយប់ហ្នឹងគឺវាចេញមកប៉ុន្តែវាមិនមែនចេញមកពីលើឬក៏ធ្លាក់ពីក្រោមទេគឺខ្ញុំចង់ឲ្យវាចេញមកពីកន្លែងនេះអញ្ចឹងពាក់ព័ន្ធជាមួយនឹង plug in ដែលយើងតម្លើងគឺមាន2មែនទេនៅក្នុងចំណុចមួយនេះគឺខ្ញុំឲ្យបងប្អូនប្រើប្រាស់ជាមួយនឹង animation composer អូខេអញ្ចឹងយើងឆោលើ layer មួយហ្នឹងយើងចូលទៅក្នុង window menu គឺមួយនេះ animation composer គឺយើងតម្លើងអស់ហើយណាអូខេបន្តមកទៀតចំណុចសំខាន់របស់វាអាហ្នឹងខ្ញុំគ្រាន់បង្ហាញឲ្យបងប្អូនមើលណានៅពេលដែលយើងចង់ឲ្យតម្រងអក្សរហ្នឹងវាចេញពីជ្រុងណាពីកន្លែងណាគឺវាអាស្រ័យលើចំណុច anchor point ប្រសិនបើខ្ញុំចង់ឲ្យអក្សរពាក្យថាយប់ហ្នឹងវាចេញពីកន្លែងហ្នឹងតែម្ដងខ្ញុំយកចំណុច anchor point មកដាក់កន្លែងនេះចាំមើលខ្ញុំធ្វើឲ្យបងប្អូនមើលគោលដៅរបស់ខ្ញុំគឺខ្ញុំចង់ឲ្យវាចេញពីកន្លែងអក្សរនេះឲ្យវាចេញពីហ្នឹងហើយរត់មកនេះអញ្ចឹងនៅពេលដែលខ្ញុំចង់ឲ្យវាចេញពីកន្លែងណាគឺខ្ញុំយកនៅក្នុង pen នេះ behind របស់យើងមកសេរីចំណុច anchor point ហ្នឹងអញ្ចឹងចលនាវាដែលវាចេញពីតូចមកធំនៅពេលដែលចំណុច anchor point នឹងវានៅកន្លែងណាគឺវាចេញពីនោះហើយបើចង់ចេញពីកែងនេះវាចេញពីកន្លែងហ្នឹងចង់ចេញពីជ្រុងនេះយកចំណុច anchor point ដាក់កន្លែងហ្នឹងអញ្ចឹងវានឹងរត់ចេញពីហ្នឹងមកកន្លែងនេះអញ្ចឹងគោលដៅគឺខ្ញុំចង់ដាក់ចេញពីកន្លែងនេះអូខេចេញពីកន្លែងនេះហ៎បន្តមកទៀតយើងចាប់ផ្ដើមចូលទៅក្នុង selection tool របស់យើងហើយចូលទៅក្នុង window menu ម្ដងទៀតយកពាក្យថា animation composer ជួយម្ដងទៀតមកវាអត់តន់មកអូខេអញ្ចឹងនៅពេលដែលវាបានមកប៉ុណ្ណឹងហើយបងប្អូនមើលមួយមួយអូខេអញ្ចឹងកន្លែងនេះនៅក្នុង browse របស់វាយើងមើលកន្លែង shutter preset មកគឺយើងយក transition 2D layer អូខេអញ្ចឹងវាមានជាតម្រងច្រើនណាបងប្អូនអាចមើលបានឃើញទេអូខេមានច្រើន scroll មើលទៅខ្ញុំទាញចុះមកក្រោមមកគឺខ្ញុំចង់បានចលនាមួយនេះ2 scale ពីតូចមកធំមែនទេអូខេចុចលើនឹងប៉ាច់មួយមកអញ្ចឹងពាក់ព័ន្ធជាមួយនឹង scale នៅក្នុងនេះគឺវាមានជា in ឬក៏ out ឬក៏ទំពី មានន័យថាបើយើងចង់ដាក់ចលនាឲ្យវាចេញវាចូលទាំងអស់យើងយកពាក្យថា both បើយើងចង់បានតែចលនាចូលមកទេយក in មក OK ប៉ុណ្ណឹងមក OK កន្លែងនេះគឺពាក់ព័ន្ធជាមួយនឹងឲ្យវារង្គើឬក៏ឲ្យវាអាលាក់នឹងឯងកន្លែង number of bounces ហ្នឹងណាអញ្ចឹងកន្លែងហ្នឹងយើងដាក់មកឧទាហរណ៍ខ្ញុំដាក់ដល់4ចុះឲ្យវារង្គើកាន់តែខ្លាំងណា OK អញ្ចឹងយើងមើលច្បាស់បិទវា play មើលឃើញទេឃើញវាចេញមកអត់នេះអក្សរបើយើងចេញមកឃើញអក្សរហ្នឹងរត់ចេញពីកន្លែងហ្នឹងណា OK ទីវាមកអញ្ចឹងបើសិនជាយើងមិនចង់ឲ្យវាចេញមកលឿនពេកទេទាញនេះណាទាញអាកន្លែង slider នេះមកទាញមកមុខតិចទៀតមកពឹបមកឃើញទេអញ្ចឹងអក្សរមួយនេះគឺវាចេញមក OK ធ្លាក់មករបៀបនេះហើយអក្សរនេះគឺរត់ចេញមក OK អញ្ចឹងយើងសេរីមើលតាមជាក់ស្ដែងឃើញទេដាក់ថែមទៀតបានហ្នឹងហើយដាក់ដល់6ទៅប៉ុណ្ណឹងហើយយើងខ្វែងវាចោលអញ្ចឹងយើងមើលចលនាមួយហ្នឹងថាតើវាស្អាតវាតំណងទៅតាមអ្វីដែលយើងចង់បានហើយឬនៅឃើញទេបន្ទាប់ពីនឹងហើយយើងចង់ឲ្យចលនាអក្សររបស់យើងហ្នឹងចង់ឲ្យវារង្គើទៅរង្គើមកបន្តិចតួចបន្តិចតួចអញ្ចឹងទៅក៏យើងអាចប្រើបានដែរតោះនេះកន្លែងហ្នឹងណា OK ឥឡូវឧទាហរណ៍ថាពាក្យយប់នេះនៅពេលដែលវាចេញមកបែបហ្នឹងហើយខ្ញុំអត់ចង់ឲ្យវាឈប់ទេចង់ឲ្យវាមានលក្ខណៈជា scale ជា scale តូចធំតូចធំអញ្ចឹងទៅធ្វើមួយទៀតអាហ្នឹងគឺយើងប្រើប្រាស់ plugin ដែលវាមានស្រាប់នៅក្នុងកម្មវិធីហ្នឹងតែម្ដងអញ្ចឹងយើងឆោលើ layer មួយហ្នឹងមកបន្តមកទៀតបងប្អូនចុច control space ហ្នឹងហើយទៅ search វាមក search កន្លែងនេះក៏បានដែរដូចខ្ញុំប្រាប់អញ្ចឹងយកពាក្យថា wiggle អញ្ចឹងនៅក្នុង wiggle ហ្នឹងមានលក្ខណៈអីគេ wiggle ហ្នឹងគឺសំដៅទៅលើចលនាដែលវាលក្ខណៈឲ្យយើងអង្គើរហូតណានៅពេលដែលយើងប្រើទៅវាធ្វើការរង្គើចលនារហូតតដល់ចប់អញ្ចឹងទៅជាលក្ខណៈ position ជាលក្ខណៈ rotation ជាលក្ខណៈ scale អញ្ចឹងខ្ញុំប្រើជាមួយនឹង scale ចុះចុចបាច់ OK អញ្ចឹងតម្រង់ scale គឺបានមកហើយអញ្ចឹងយើងចង់លក្ខណៈយកជា uniform OK មើលមួយមួយកន្លែងហ្នឹងណាហើយរៀនប្រើទាំងអស់គ្នា uniform មកពឹបអញ្ចឹងមានន័យថា uniform យើង scale តម្រង់ឆ្វេងស្ដាំលើក្រោមឲ្យវាត្រូវគ្នាតែម្ដងឥឡូវយើងមើលសិនយើងអត់តសេរីតម្លៃលេខអីទេយើងគ្រាន់តែ tick កន្លែងនេះមកហើយមើល OK អញ្ចឹងតម្រង់របស់យើងឃើញទេឃើញគឺវា scale រហូតដែរ OK វាធ្វើការ scale របៀបហ្នឹងអញ្ចឹងបើយើងមិនចង់ឲ្យវា scale លឿនឬក៏លឿនខ្លាំងពេកទេយើងមើលកន្លែងនេះកន្លែងនេះណាបាទកន្លែងហ្នឹងខ្ញុំបន្ថយដាក់ត្រឹម7មកហើយកន្លែងនេះក៏បន្ថយដែរកុំឲ្យវាចេញចូលលឿនពេកខ្ញុំដាក់ 0.5 ចុះ OK ចាំមើលមក OK អញ្ចឹងឃើញទេវារង្គើបន្តិចបន្តិចអញ្ចឹងទៅណាអាហ្នឹងតាមជាក់ស្ដែងណាហ្នឹងខ្ញុំបង្ហាញពីរបៀបកែបន្ថែមខ្ញុំដាក់ 0.8 កន្លែងនេះខ្ញុំដាក់ 8% មើលម្ដងទៀត OK អញ្ចឹងពាក់ព័ន្ធជាមួយនឹងតម្រងដែលវាចេញមកវាអុករាំងខ្លាំងបងប្អូនអាចសេរីបានណាយើងចូលទៅក្នុង window menu animation composer កន្លែងនេះយើងអាច edit វិញណា OK ខ្ញុំដាក់ត្រឹម4ទៅបានហើយ OK មើលម្ដងទៀត OK អញ្ចឹងពាក់ព័ន្ធជាមួយនឹងខាងលើនេះក៏ខ្ញុំចង់ឲ្យវារាំងរង្គើតិចតួចដែរ OK ខ្ញុំដាក់ដូចគ្នាហើយខ្ញុំដាក់ជា position វិញណា OK អញ្ចឹង position យើងមើលសិនពើបមកអញ្ចឹងវារង្គើបែបនេះឃើញទេ position វារង្គើទៅរង្គើមកឆ្វេងស្ដាំឆ្វេងស្ដាំអញ្ចឹងទៅតោះនេះ OK ខ្ញុំយកប៉ុណ្ណឹងចាស់ខ្ញុំអត់ធ្វើការកែសម្រួលលើនឹងទេ OK អញ្ចឹងមានន័យថាហ្នឹងគឺប្លង់ទី1រួចប៉ុណ្ណឹងអញ្ចឹងបើសិនជាកុំព្យូទ័ររបស់យើងធ្វើការងារនៅក្នុងការ design វាតឹងហើយយើងធ្វើនៅក្នុង4ប្លង់ទៅម្ដងអត់រួចគឺបងប្អូនធ្វើតែប៉ុណ្ណឹងទៅបានហើយហ្នឹងហើយធ្វើតែប៉ុណ្ណឹងគឺយើង export ត្រឹមតែមួយប្លង់ប៉ុណ្ណឹងចេញទៅហើយចាំធ្វើប្លង់ទី2តោះណាអានេះគឺខ្ញុំធ្វើ2ប្លង់ឲ្យបងប្អូនមើលតែម្ដងណាបាទអញ្ចឹងវីដេអូហ្នឹងអាចវែងបន្តិចមាន part 1 part 2ណាព្រោះវីដេអូហ្នឹងរាងវែងដោយសារខ្ញុំនិយាយឲ្យបងប្អូនលម្អិតទៅលើការធ្វើណា OK អញ្ចឹងខ្ញុំធ្វើប្លង់ទី2នៅក្នុងនឹងតែម្ដងណាអញ្ចឹងមុននឹងចូលដល់ប្លង់ទី2យើងធ្វើ animation ទៅលើ background របស់វាសិននេះ background ណា OK យើងចុចអីគេតកតនឹង O ណា rotation យើងបង្វិលមើលនេះឃើញអត់អញ្ចឹងនៅពេលដែលយើងបង្វិលគឺវាដាច់កន្លែងនេះកន្លែងហ្នឹងណា អញ្ចឹងយើងត្រូវការ scale កន្លែងហ្នឹងឲ្យឡើងមកពេញជាមួយនឹងខំរបស់យើងសិនឲ្យតន់កន្លែងហ្នឹងណាអញ្ចឹងយើងចុច shift ហើយជាមួយអក្សរ S S គឺ scale មែនទេ OK scale វាមកធ្វើម៉េចឲ្យវាពេញខំរបស់យើងសិន OK ប៉ុណ្នេះណានៅពេលយើង rotate ទៅឃើញថាវាវាអត់មានដាច់អីទេឃើញទេជាមួយយើង rotate ទៅឃើញអត់វាវិលរបៀបនឹងរហូត OK ខ្ញុំដាក់0វិញតមកទៀតខ្ញុំចាប់ផ្ដើមធ្វើចលនានេះមួយនេះអញ្ចឹងយើងអស់មកខាងដើមហើយយើងចលនា OK យើង set key frame ជាមួយនឹង rotation មួយនេះយើងដាក់ចលនា rotation ណាមិនមែនដាក់ scale ទេ scale យើងគ្រាន់តែ scale ឲ្យពេញខំឯណា OK បន្តមកទៀតយើងទាញ CTI មកមុខហើយតកតនជាមួយនឹង timeline គឺខ្ញុំបានកំណត់20 second អញ្ចឹងយើងអាចធ្វើការទាញដល់20 second ក៏បានដែរទាញវាយ៉ាងមកប៉ុន្តែនៅពេលដែលយើងទាញគឺវាដាច់វាដាច់អីគេដោយសារតម្រង់នៃ layer ដែលយើងបានទាញមកគឺវាមានត្រឹមតែប៉ុណ្នេះអញ្ចឹងយើង select វាទាំងអស់មកចុចខាងលើមួយហើយចុច C ចុះមកចុចខាងក្រោមទាញវាទៀតមកដាក់ឲ្យដល់នឹងដូចគ្នា OK អញ្ចឹងមួយនេះក៏ដូចគ្នាដែរទាញវាមកអញ្ចឹងខុសត្រូវអីយើងសេរីពេលក្រោយណាអត់អីទេអាហ្នឹងយើងគ្រាន់តែបង្ហាញពីរបៀបកែប៉ុណ្ណឹងទេ OK អញ្ចឹងយើងឈរលើ layer background នេះវិញមួយនេះទាញ CTI មកមុខបន្តមកទៀតយើងដាក់កន្លែងណាអានេះគឺ degree អានេះគឺចំនួនជុំអញ្ចឹងដូចខ្ញុំបង្ហាញបងប្អូនហើយយើងវាយចំនួន degree ក៏បានអញ្ចឹង360 degree ស្មើនឹងមួយជុំអញ្ចឹងមួយជុំចង់បច្រាស់ឬក៏បដោយបើយើងវាយលេខ360 degree សញ្ញាបូកពីមុខមានន័យថាវាវិលពីឆ្វេងមកស្ដាំចុចអញ្ចឹងមក OK អញ្ចឹងវានឹងវិលបែបនេះប៉ុន្តែបើសិនជាបងប្អូនដាក់ដកវិញវានឹងវិលបច្រាស់មកនេះវិញតោះនេះកន្លែងហ្នឹងណាបាទអញ្ចឹងប៉ុណ្ណឹងរួចហើយសម្រាប់ចលនា background មួយនេះ OK អញ្ចឹងមកដល់កន្លែងនេះគឺពាក់ព័ន្ធជាមួយនឹងចូលប្លង់ទី2គឺ background អញ្ចឹងដែរទេប្លង់ទី2គ្រាន់តែថាបដូរអក្សរ OK អញ្ចឹងមកដល់កន្លែងហ្នឹងដោយសារខ្ញុំធ្វើនៅក្នុងប្លង់មេរៀនហ្នឹងទៅជាមួយគ្នាអញ្ចឹងដល់ពេលដែលយើងចូលដល់ប្លង់ទី2ធ្វើម៉េចគឺយើងចាប់ផ្ដើមអីគេឲ្យវាឃើញតម្រងអក្សររបស់យើងបន្តិចសិនមកកុំឲ្យលឿនពេកណានៅពេលដែលឃើញប៉ុណ្ណឹងមក OK អញ្ចឹងខ្ញុំចុច save មួយសិន Ctrl F អញ្ចឹងបងប្អូននៅពេលដែលធ្វើ complete ណាទៅចុចកន្លែង file menu យកពាក្យ save as មកទៅដាក់ទីតាំងឲ្យបានត្រឹមត្រូវប្រយ័ត្នធ្វើធ្វើទៅវាគាំងឬក៏វាលុតបាត់ណាកន្លែងហ្នឹងគឺជាបញ្ហាមួយដែរ OK អញ្ចឹងបន្តមកទៀតនៅក្នុងប្លង់ទី2ណាយើងមើលប្លង់ទី1 OK អញ្ចឹងយើងពាក់ព័ន្ធជាមួយនឹងអាតម្រងប្លង់ទី2យើងមើលសិនណា OK ចាំមើលជាងដូចជា2នេះ OK បំពេញចិត្តទឹកប្រចាំថ្ងៃនៅ OK មួយពីនេះអញ្ចឹងសល់ប្រហែលគឺយើងទាញមកមុខទៀតមកទីមកមួយផុនចាស់ OK អញ្ចឹងកន្លែងនេះគឺខ្ញុំបង្ហាញពីបច្ចេកទេសនៅក្នុងការធ្វើជាលក្ខណៈ transition នៅក្នុងដបទឹកនឹងតែម្ដងណា transition នេះបងប្អូនអាចយកជាមួយនឹង transition នៅក្នុង Adobe Premiere ទៅធ្វើក៏បានឬក៏ឆ្នៃជាមួយនឹង OK ដបទឹក high tech ហ្នឹងធ្វើជា transition ក៏បានដែរជាមួយខ្ញុំឆ្នៃឲ្យបងប្អូនមើលណា OK អញ្ចឹងអានេះ background មួយនេះទីមកមុខអញ្ចឹងកន្លែងនេះអញ្ចឹងពាក់ព័ន្ធជាមួយនឹងតម្រងនៃអក្សរដែលយើងឲ្យវាធ្វើហ្នឹងណាអក្សរនេះនៅពេលដែលវាដល់ចំណុចវាគឺវារត់ចេញវិញហើយឃើញអត់នេះអក្សរនេះរត់ចេញណាឃើញទេអក្សរនេះក៏រត់ចេញដែរអញ្ចឹង play ម្ដងទៀត OK អញ្ចឹងកន្លែងហ្នឹងខ្ញុំមានវិធីសាស្ត្រមួយនៅពេលដែលយើងឆ្លាស់ប្លង់ OK យើងមើលប្លង់វាអញ្ចឹងគឺយើងចាប់ផ្ដើមធ្វើការទាញជាមួយនឹងអីគេនេះ layer ពីរហ្នឹងឡើងមកលើមកឡើងមកលើរបៀបនេះណាកន្លែងនេះយើងមើលសិន OK ប៉ុណ្ណឹងយើងមិនឲ្យវានៅយូរពេកទេណាហ្នឹងហើយនៅក្នុងប្លង់ទី1គ្រាន់តែចេញប៉ុណ្ណឹងមក OK កើតមកវាឃើញតែប៉ុណ្ណឹងហើយយើងអាចយកប្លង់ទី2មកជំនួសបានអញ្ចឹងប្លង់ទី2យើងត្រូវការយកដបទឹក high tech មួយមកធ្វើមែនទេ OK អញ្ចឹងយើងទៅទាញមក right click មក import file menu OK មួយនេះហ่ะអាហ្នឹងខ្ញុំកាត់ហើយបងប្អូនអាចទៅកាត់យកមកធ្វើខ្លួនឯងក៏បានដែរអញ្ចឹងទាញដាក់ពីលើទៀត OK ហើយទាញដាក់កន្លែងនេះអញ្ចឹងនៅក្នុងហ្នឹងគឺយើងធ្វើដូចជា transition អញ្ចឹងយើងអត់ឲ្យវានៅវែងពេកទេយើងទាញដាក់នៅក្នុងចន្លោះកន្លែងនេះចុះអានេះមិនចាំបាច់កាត់វាក៏បានដែរទុកវាទៅ OK អញ្ចឹងអ្វីដែលយើងត្រូវការធ្វើគឺយើងធ្វើរបៀបនេះឈរលើនឹងមកហើយយើងប្រើប្រាស់ជាមួយនឹង rotate មួយ ចុច C ចុចអក្សរ S scale ហើយនិងអក្សរ P គឺ position ចលនាទាំង3ហ្នឹងតមកទៀតខ្ញុំប្រើប្រាស់ rotate បង្វិលវាបែបនេះអានេះខ្ញុំដាក់អត់ឲ្យច្បាស់ពេកទេណាបាទអញ្ចឹងវាតឹងណាអញ្ចឹងយើងដឹងហើយហ្នឹងហើយបន្តមកទៀតខ្ញុំ scale វាមកធ្វើប៉ុណ្នេះOK ខ្ញុំឲ្យឃើញកន្លែង high text rotate តិចទៀតមក scale ឲ្យធំបែបនេះអញ្ចឹងអាចទាញចំណុច anchor point ចេះក៏បានដែរតោះណាអញ្ចឹងយើងចាប់ផ្ដើមធ្វើខ្ញុំទាញវាចុះមកក្រោមបែបនេះឲ្យផុតឲ្យផុតពី comp បន្តមកទៀតយើងទាញ CTI មកខាងមុខចុច C ផងឲ្យវាឆក់OK កន្លែងហ្នឹងណាហើយយើងចាប់ផ្ដើម set key frame ទាំង3ហ្នឹង OK ហើយទាញ CTI មកចុងបញ្ចប់តមកទៀតយើងទាញឲ្យវាចេញមករបៀបនេះឲ្យវាផុតតែម្ដងណាហើយយើងអាចប្រើ rotate របស់យើងឲ្យវាវិលទៀតមកហើយ scale តិចទៀតមកអាហ្នឹងគឺមើលទៅវាតាក់ទាញថែម OK ប៉ុណ្ណឹងអាហ្នឹងយើងឆ្នៃយើងមកយេ OK អញ្ចឹងវាចេញអាប្លង់ហ្នឹងណាបាទចេញអាប្លង់ហ្នឹងហើយអញ្ចឹងតម្រងនៃទឹក high tech របស់យើងចង់ឲ្យវា blur គឺកន្លែងនេះ motion blur កន្លែងនេះ OK អញ្ចឹងយើងឆ្លាស់ប្លង់ដើម្បីឲ្យវាបាត់ជាមួយនឹងតម្រងនេះតែម្ដងបើយើងកាត់ក៏បានដែរប៉ុន្តែតម្រងនេះដោយសារយើងប្រើប្រាស់ជាមួយនឹង plug in អញ្ចឹងអាចលនាហ្នឹងយើងកាត់ទៅវានឹងដាច់ណាអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញវិធីសាស្ត្របងប្អូនគឺយើងប្រើកន្លែងនេះបាទគឺយើងប្រើប្រាស់ copy background ទាំងពីរហ្នឹងមក OK control D មួយ control D មួយទៀត OK អញ្ចឹងអាពីរហ្នឹងគឺយើងយកវាទៅលើណាអញ្ចឹងយើងទាញទៅលើមួយមកទាញបែបនេះទាញដាក់វាកន្លែងនេះហើយមួយនេះក៏ដូចគ្នាទាញវាដាក់កន្លែងនេះហើយយើងទាញពីរហ្នឹងយកមកដាក់កន្លែងនេះកន្លែងឆ្លាស់ប្លង់ដូចគ្នាណា OK កន្លែងហ្នឹងណាចាំមើលវើបមកឆ្លាស់ពឹបចេញអានេះឃើញអត់គឺវាបាំងតែម្ដងទោះបីអានេះវានៅឃើញយើងក៏ដោយគឺវាអត់ឃើញដោយសារយើងបាំងអញ្ចឹងអាចលនារបស់យើងទី1ទី2នោះឃើញវាលែងចេញអត់បាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ជាមួយនឹង plug in ណាជាទូទៅនៅពេលយើងប្រើច្រើននៅក្នុងទម្រង់អក្សរពេលខ្លះវាចេញមកវា error ខ្លះដែរណាម្ដងទៀតអញ្ចឹងទម្រង់អក្សរហ្នឹងចេញមកហើយវាបាត់ OK អញ្ចឹងកន្លែងនេះគឺជាបញ្ហាមួយដែរបាទដោយសារយើងធ្វើយូរៗទៅវាតឹងបែបហ្នឹងឯងណាអញ្ចឹងចលនារបស់យើងវាមកហើយប៉ុន្តែវាធ្លាក់ទៅវាបាត់បញ្ហានេះគឺយើងអាសាជួបប្រទះដែរខ្ញុំមើលម្ដងទៀតវាលែងឃើញហើយអញ្ចឹងអាហ្នឹងខ្ញុំ delete mask ចោលហើយខ្ញុំបដូរវាទៅជាណានវិញធម្មតា OK ចឹងវាធ្លាក់មកណា OK តឹងណាបងប្អូនណាខ្ញុំព្យាយាមធ្វើបន្តិចទៅមកដល់កន្លែងនេះគឺចលនារបស់យើងអញ្ចឹងយើងអាចធ្វើវា smooth សិនមក right click keyframe assistant easy ease OK វឹបឃើញណាបដូរប្លង់អញ្ចឹងយើងចាប់អាខ្វល់មួយនេះចលនាមួយហ្នឹងយើងអាចដាក់បែបហ្នឹងក៏បានដែរចេញអញ្ចឹងណា OK ព្រោះយើងដាក់ម៉ាស់ផងដាក់ចលនាច្រើនជួនកាលវាមានបញ្ហា error កន្លែងណាមួយអញ្ចឹងទៅយើងអាចចាំដាក់ពេលក្រោយទៅធ្វើអានេះទៅមុខតិចទៀតសិនណាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំបង្ហាញ part ទី1គឺ2ប្លង់ហ្នឹងណា OK ធ្វើម៉េចឲ្យបាន2ប្លង់ហ្នឹងសិន OK អញ្ចឹងមកដល់ប្លង់ទី2យើងចាប់បានធ្វើចលនាវាទៀតហើយអញ្ចឹង transition ដែលយើងធ្វើនេះប៉ុណ្្នឹងណា OK អញ្ចឹងប្លង់ទី2អានេះយើងអាចប្រើប្រាស់អីទៀតតាមដែលយើងចង់បានណា OK អញ្ចឹងខ្ញុំឲ្យវាចេញមកទៀតចាំមើលខ្ញុំមើលសិនអញ្ចឹងមួយនេះគឺខ្ញុំអាចឲ្យចេញពីខាងក្នុងតែម្ដងណាឲ្យវាចេញពីខាងក្នុងរបស់វាអញ្ចឹងយើងទាញជាមួយនឹង anchor point ហ្នឹងដែលចំអក្សរហ្នឹងតមកទៀតយើងប្រើប្រាស់នៅក្នុង window menu គឺ animation composer OK ដដែលទៅណាព្យាយាមធ្វើឲ្យបានច្រើនមកយើងយល់ហ៎ OK នេះទាញចូលមកក្រោមយើងអាចប្រើផ្សេងផ្សេងទៀតបានណាមិនមែនប្រើតាមខ្ញុំរហូតទេ OK ចុចមួយនឹងមកខ្ញុំយក in ណា OK មកហើយអញ្ចឹងកន្លែងនេះគឺខ្ញុំដាក់4ដែរទាញវាទៅមុខតិចមកហើយយើងមើលមើលវើបមកឃើញទេវាលោតមក OK ដល់ពេលតម្រងមួយនេះយើងអាចឲ្យវាចេញមកទៀត OK លោតមកខ្វាច់ឆ្វាច់ណា OK មួយនេះ តាមដែលយើងចង់ដាក់យើងចង់ប្រើប្រាស់ទាំងអស់នឹងទៀតក៏បានដែរយើងមើលអាផ្សេងសិនក៏បានដែរអត់អីទេណាចាំមើលអាផ្សេងនេះចង់អាមួយនេះក៏បានដែរបាទឥឡូវខ្ញុំដាក់មួយនឹងឲ្យបងប្អូនមើល OK ឥឡូវយើងដាក់ពីក្រោមឲ្យវាចេញពីក្រោម OK ខ្ញុំដាក់អញ្ចឹងមកចាំមើលវាចេញមិនវិញ OK ណាអញ្ចឹងឲ្យចេញមុនក្រោយគ្នាបន្តិចមកនេះចេញមកនេះចេញមកដូចគ្នាឃើញទេបាទបើស្រឡាញ់តម្រងហ្នឹងយកតម្រងហ្នឹងទៅអត់អីទេនេះយើងប្រើស្រាប់ស្រាប់ទេឃើញណាតម្រងវាចេញមកវឹបវាចេញអញ្ចឹងទៅហ្នឹងហើយចង់លេង style លេងអីវាចេញបែបហ្នឹងក៏អត់ជាបញ្ហាដែរពឹបមកប៉ុណ្ណឹង OK អញ្ចឹងប៉ុណ្ណឹងអញ្ចឹងយើងអាចអង្គុយកែសម្រួលទៅលើអ្វីដែលយើងបានធ្វើនឹងទៀតណាអញ្ចឹងដល់ពេលយើងហើយពីប្លង់ប៉ុណ្ណឹងហើយយើងអាចធ្វើការ render ពីប្លង់នឹងចេញសិនទៅណាមិនចាំបាច់ទៅធ្វើទាំងអស់ទេនេះខ្ញុំគាត់ប្រាប់តិចនិចនៅក្នុងការធ្វើណាអញ្ចឹងឧទាហរណ៍ថាយើងធ្វើពីប្លង់ប៉ុណ្ណឹងហើយហី OK ឧទាហរណ៍តែប៉ុណ្ណឹងហើយណារួចរាល់អស់ណាហ្នឹងហើយរួចរាល់អស់ប៉ុណ្ណឹង OK បន្តមកទៀតគឺយើងយកត្រឹមប៉ុណ្ណឹងត្រឹម8 second ចុះឬក៏លើសនឹងតិចមក OK ខ្ញុំទាអានេះមកមុខកុំឲ្យវាឃើញណាឧទាហរណ៍យើងយកត្រឹមប៉ុណ្ណឹងចុះ9ឬក៏10ណាប៉ុណ្ណឹងហើយយើងចេះអក្សរ N ណា OK ផ្ដាច់វាកន្លែងនឹងមក right click យកពាក្យថា trim comp អញ្ចឹងយើងយកតែប៉ុណ្ណឹងទេ OK អញ្ចឹងយើងធ្វើការ render ទៅយកតែប៉ុណ្ណឹងទេអា background នេះយើង delete វាចោលទៅអញ្ចឹងយើងនៅតែប៉ុណ្ណឹងទេឃើញទេអញ្ចឹងមានន័យថាពីប្លង់ដំបូងគឺយើង render វាចេញតែប៉ុណ្ណឹងទៅ OK អញ្ចឹងមួយនេះបើយើងដាក់ម៉ាស់មិញវានៅតែបែបហ្នឹងបងប្អូនអាចដាក់វាអញ្ចឹងក៏បានដែរឬក៏យើងបដូរចលនាវាក៏អត់អីដែរ OK ឥឡូវខ្ញុំមើលម្ដងទៀតខ្ញុំមើលកន្លែងនេះអញ្ចឹងខ្ញុំដាក់ម៉ាស់ម្ដងទៀតណាកុំឈរលើអីទាំងអស់ម្ដងទៀតណាគឺខ្ញុំនិយាយអញ្ចឹងការដាក់ម៉ាស់នៅពេលដែល element របស់យើងច្រើនជួនកាលដាក់ទៅវាមានបញ្ហាដែរ OK តែបន្តិចយើងបដូរពណ៌ដាក់ពណ៌ខ្មៅហើយយើងបិទ stroke ធ្វើដូចមិញអញ្ចឹងខ្ញុំអត់បដូរឈ្មោះទេខ្ញុំដឹងហើយអញ្ចឹងខ្ញុំទាញដាក់លើតម្រងអក្សររហូតដល់តមកទៀតឆោលើអក្សររហូតដល់ហើយយើងដាក់វាជា Alphabet Layer Shape ទី1របស់យើងនេះបាច់ណាមើលម្ដងទៀតអញ្ចឹងយើងមើលនេះសញ្ញាពណ៌បៃតងវាកំពុងតែធ្វើការ render ហ្នឹងនៅពេលអាហ្នឹងដើរអត់តដល់ទេយើង play ទៅវាតាក់តាក់ហើយអញ្ចឹងនៅពេលអាហ្នឹងវាធ្វើការ render ដើរមកដល់ចុងបញ្ចប់មានន័យថាយើង play ទៅគឺវាដើរល្អឃើញអត់បាទឲ្យវាដើរផុតមកដល់ចុងបញ្ចប់នៃ second របស់យើងគឺយើងធ្វើការ play ទៅវាដើរស្រួលណាគេចាំបន្តិចណាអញ្ចឹងកុំបខំដូចខ្ញុំបញ្ជាក់អញ្ចឹងតែយើងបខំ play ទៅអត់មុខអត់រួចទេម្ដងទៀត verb OK ឃើញទេលេខអី verb ប្លង់ទី2អញ្ចឹងបាននៅពេលដែលយើងធ្វើពេលខ្លះយើងធ្វើចលនាខាងមុខវាច្រើនពេកគឺវាគាំងហើយឬក៏វា error កន្លែងណាមួយហើយអាបញ្ហាហ្នឹងវាតែងតែជួបប្រទះទាំងអស់នៅពេលដែលយើងធ្វើការងារយូរយូរទៅយើងនឹងដឹងហើយគាត់ថាពេលខ្លះខ្ញុំប្រាប់បងប្អូនឲ្យដឹងខ្លះខ្លះទៅនៅពេលដែលយើងជួបបញ្ហាហ្នឹងយើងដោះស្រាយមិន OK អញ្ចឹងយើងគ្រាន់តែលុបម៉ាស់ចោលសិនទៅហើយយើងធ្វើអាផ្សេងបន្តទៀតសិនទៅ OK អញ្ចឹងប្លង់ប៉ុណ្ណឹង OK ពីប្លង់ verb អញ្ចឹងបើយើងចង់ឲ្យលឿនគឺយើងសេរីតម្រងនៃ key frame របស់យើងណាឈរមកហើយចុចអក្សរ U សេរី key frame ហើយចុច Alt ឲ្យជាប់ទាញវាមកមុខ OK គេនេះវាលឿន OK អាហ្នឹងមានតែប៉ុណ្្នឹងទេយើងឆ្នៃប៉ុណ្្នឹងមក verb អាហ្នឹងយើងអត់តមានដាក់សំឡេងអីទេណាបន្តមកទៀតដែលបងប្អូនឃើញមានទឹកមានអីដំណក់ទឹកមកអាហ្នឹងខ្ញុំដាក់នៅណាអាហ្នឹងគឺមានវីដេអូអី right click មកយើង import វីដេអូហ្នឹងមកខ្ញុំប្រាប់ឲ្យអស់មកណានេះខ្ញុំប្រាប់ឲ្យបងប្អូនដឹងរបៀបធ្វើមួយនេះអញ្ចឹងឧទាហរណ៍យើងចង់ដាក់មិនខ្លះខ្ញុំទាញដាក់ពីលើសិនមក OK អញ្ចឹងវីដេអូហ្នឹងគឺខ្ញុំបិទសំឡេងចោលអញ្ចឹងយើងមើលនេះនេះយើងមើលទៅដល់កន្លែងប្រភេទ green screen វីដេអូទីទៀតមកនេះនេះដល់ហើយណានេះអញ្ចឹងយើងធ្វើការកាត់វាចេញត្រឹមនឹងមក shift ជាមួយ control អក្សរ D កាត់វាចេញ OK ហើយទាញអានេះមកមុខឃើញទេ OK អញ្ចឹងនៅក្នុងនោះវាមានតម្រងទឹកប្លែកប្លែកច្រើនយកមកដាក់មកឃើញទេនេះតម្រងដែលខ្ញុំប្រើអញ្ចឹងបងប្អូនធ្វើការកាត់ផ្ទៃ green screen នឹងចោលប្រើប្រាស់អីគេអាហ្នឹងឈរលើ layer ហ្នឹងចូលទៅក្នុង effect menu ហើយយកកន្លែងនេះណា keying ហ្នឹងហើយយកពាក្យថា keylight ណា OK អញ្ចឹងនេះនៅក្នុង eyedropper នេះយកមកចុចលើពណ៌ហ្នឹងមកប៉ត ណា វាដាច់ហ៎។ អញ្ចឹងបងប្អូនអាចសេរីបាន អញ្ចឹងតម្រងទឹកមួយហ្នឹងសេរីមើលតាមហ្នឹងមក នេះវាចេញមក ចង់ឲ្យវាលោតវាអីកន្លែងណា អញ្ចឹងយើងសេរីតាមហ្នឹង ហើយកាត់វាកណាត់កណាត់ដាក់តាមតម្រងនៃអក្សរដែលយើងចង់ដាក់កន្លែងហ្នឹង យល់ទេ? បាទ ខ្ញុំសង្ឃឹមថាបងប្អូនយល់ណា។ អាហ្នឹងគឺយើងដាក់ពេលហ្នឹងតែម្ដង។ បន្តមកទៀត ពាក់ព័ន្ធជាមួយនឹងសំឡេងឲ្យលឺហ្នឹង គឺគេដាក់នៅក្នុង Adobe Premiere ទេ យើងអត់អាចដាក់ទាំងអស់នៅក្នុងនឹងបានទេ។ តែបងប្អូនដាក់ទាំងអស់គឺធ្វើទៅអត់រួចទេ ខ្ញុំធានាថាបងប្អូនធ្វើទៅអត់រួចទេ។ អញ្ចឹងកៀងចោះកៀងឡើងគ្មានធ្វើអីកើតទេ កន្លែងហ្នឹងគឺត្រូវចាំណា ហ្នឹងហើយ។ អញ្ចឹងយើងដាក់តែប៉ុណ្្នឹងទៅ រាល់សំឡេងទាំងអស់មិនចាំបាច់ដាក់នៅក្នុង Adobe After Effects ហ្នឹងទេ។ អញ្ចឹងអ្វីដែលយើងត្រូវការធ្វើខ្លាំងបំផុតគឺចលនា ធ្វើចលនាឲ្យបានសិន ហើយចាំយើង export វាចេញមក។ អញ្ចឹងនៅក្នុងប្លង់ទាំងពីរនេះគឺខ្ញុំគិតថាប៉ុណ្ណឹង ហ្នឹងហើយ។ ហើយបងប្អូនធ្វើការសេរីកាត់វាជាកង់ជាកង់ មើលតាមអាតម្រងទឹកដែលវាធ្លាក់មក អូខេ ត្រូវដាក់កន្លែងណាទៀតហ៎ បកបកមកអញ្ចឹងទៅ តាមនឹងទៅ សំឡេងចាំដាក់ពេលក្រោយ។ អូខេ អញ្ចឹងនៅក្នុងប្លង់ទី1និងទី2គឺប៉ុណ្ណឹង។ អញ្ចឹងបងប្អូនអាចធ្វើការ render ប្លង់ទាំងពីរនេះបាន ហើយយើងអនុវត្តប្លង់ទី3និងទី4បន្តទៀត។ អញ្ចឹងនៅក្នុងវីដេអូមួយនេះគឺផាតទី1 ខ្ញុំបញ្ចប់ប៉ុណ្ណឹងសិនចោះ។ អញ្ចឹងចាំជួបនៅក្នុងផាតទី2បន្តទៀត។ សូមអរគុណ។